Rương bờ rau pì nè miền cổ thạch miền này tiên môi thả miền bờ rau pì nè nơi trào từng mặt hàng mà nè bờ rau mà nè mà đai slab bờ rau mà nè pleu chef tia bờ rau mà đai slab rút từ mà đai bờ rau pleu chef tia rút từ lụt pleu chạy thằng pi rút từ bờ tia kia cần đai spin chạy môi thả cho anh bạc pleu anh phải nhập na từ bật pleu chef tia anh trời môi thả cho ai bạc lời anh còn phải nhập đai từ bên bên đai anh slap trời từ pin nhẹ của prom chia khi hỏi rồi chặt khi thiệt không tật prom từ non khi từ bắt đầu chờ crom cắt thì cái đây ao trời từ pin nhẹ nút bùng bán từ trời từ pin nhẹ non khi từ có phải mang sạch cặp bằng công tu ta đồng ná tì trời môi cặp tu thả lương xếp chaยมเปรียบบัดองมาจ้าหนูกระบะองจ้ารถประยับถลุดเพลิงจานนี้ปุ่มปลอมเจียจากมุ้งจิตกระตูถามาได้ขยมประบัดองมาจ้าสลัมขยมประบัดองมาจ้ารถตโรมาได้จากนี้ปุ่มปลอมเจียหายนี้ตึกขยมประบัดองมาจ้าตั้งปีนี้นอมสิกระไดนี้หมกกระบังกุมตู้องจ้าเปรียบมักซัดตรงเปรียจันดาพิจารณาถามบรอได้มาได้สลับนุ๊กหนึ่งบังอ่องอยู่บนตึกกับบานได้ไอ้บรอได้เพลิงเช็คเจ้านุ๊กหนึ่งบังอ่องในอยู่ผมบานแต่บัดผมยับแต่ลุกเพลิงหนึ่งยกระบอกตรอมเช็คเป็นเพลิงนุ๊กลู่ตรงเปรียจันดาพิจารณาโดยใช้หอยตึกตรงบังกอบเอาใบตรอบเจียใบเพียเอาเจ้าได้มาได้สลับนุ๊กซองหมดเกี้ยหอยพระองค์มีนประบรรทุกถาไอ้ใจมาได้สลับหนึ่งบังอ่องหนึ่งอยู่บนเต็กขอบานพรุสึกได้สลับนี้กรมทาแต่มาดูโลกอย่างเราตัวจิตเตวดาเป็นพรมยมรีห้องกระไดก็ใต้แต่สลับจิตธรรมดาให้นี้บานจิตตรงกัดเอาใจได้มาได้สลับซองมวยเพียสึกได้ประบาทสึกได้เปรียมหากสัตว์ตรงกัดโดยเฉพาะหาท้าสกเตกุมโนมองเรื่องบุรุษปีเนี้ยอะไรใส่ไม่ได้จีนมวยถามีบุรุษปีเนี้ยมันเนี้ยอะไรปูใส่ทุนมันเนี้ยอะไรปูใส่สาหอยมันเนี้ยอะไรดาตือปีไอมันเนี้ยอะไรดาหมกปีดีจากนี้เราเลือกสปีดมวยปุ่มพร้อมชี้นี้เราจับจอมบับนี้ของปุ๊บใจใส่ออกหอยนอมนี้จะมาดังจะกรองโยธาก็ปลุกใจสมาคนี้นั่งจุดลงจะเรียงการสิ่งใดอ้อยบุบบ้านก็นำน้อมนำนายนี้tớiกลับตู้เปรียบมักสัตว์เปรียจีมีเปรียบมันตู้นั่งดังสู้tớiใจที่มุ้ยถาเสือปุยเปรียสได้ตาเสือไว้ที่เสือทุ่งหรือเสือสาใจนู้กลับตู้ถาเสือทุ่งเติบตรงสู้tớiมาการติดถาเจ้าปุยเสือเปรียสได้ได้เจ้าปูเสือประสดายจะเสือสาหรือเสือถมนบรอนุกรับตูถาเสือสาเรื่องมักษตรงตรประกอบถาเนี่ยได้ปูเสือถมนตรซองเนี่ยได้ปูเสือสาบัดเนี่ยได้ปูเสือสาเก็บระยับยกตัวสาบรู้เอาบานซีชับตอนมอดไอเสือถมนหนึ่งบังอ่องอยู่ตัวทิพย์กับบานจากตัวปีเดียกับโปรมฮักรับปล่อยบังกุมเลี้ยตัวการตีหลุมเนื้อติดเตยออกเรื่องบรอปีเนี้ยตามขยมรุดมินิจินมวยถามเนี่ยบรอปีเนี้ยมันเนี้ยตามขยมรุดมันเนี้ยตามโกรุดจากประเทศนี้เดินสปีดเรามันเนี้ยในยีถาไตรไอจีอันตามขยมรุดบัตรเรามันเนี้ยถาไอไตรจีอันติดตามโกรุดบัตรบรอทั้งปีเนี้ยปุ่มเชียร์ในเราคนน้องคนนี้จะไปเอาจากกล่อมมันไอจะนุ่มจุ่มเรียกสักได้บ้านก็มันđánhใจตั้งปีเนี่ยถาไอ้ที่มันจักยมรถเตอติดตามยมเตอไอ้มันจักกูรถเตอติดตามกูเตอจากตั้งปีเนี่ยผมสกจัดเล่าเติบจากกรมจังนวมล้างเตอกระบังกุมตูประมักสัตว์ดาวเดินดำนานุประมักสัตว์มีประบรรทุกถาให้ดังไว้ก็ประสดายตั้งปีเนี่ยการกระไดดังนี้จะไม่ได้กลับตูถาสูง
ទ្រង់ព្រះមេត្តាប្រោសខ្ញុំព្រះបាទអង្គម្ចាស់តាមខ្ញុំរត់ចៅម្នាក់ទៀតក្រាបបង្គំទូលថាខ្ញុំព្រះបាទអង្គម្ចាស់តាមគោរត់ទ្រង់សួរទៀតថាការគោព្រះស្រីរត់តើវាសួរលើស្ពានឬវាហែលទឹកព្រះនោះក្រាបបង្គំទូលថាគោខ្ញុំព្រះបាទអង្គម្ចាស់ហែលទឹកចុះខ្ញុំព្រះស្ដែងឯនេះតើវាដើរលើស្ពានឬវាហែលទឹកព្រះនោះក្រាបទូលថាខ្ញុំព្រះបាទអង្គម្ចាស់សួរលើស្ពានទៅដើរទៅទើបត្រូវបង្គាប់ឲ្យចៅតាមគោសងទើបទ្រង់ត្រូវបង្គាប់ឲ្យចៅតាមគោនោះសងខ្ញុំគេត្បិតខ្ញុំរត់នោះវាដើរសួរលើស្ពានទៅឯគោរត់នោះវាសួរលើស្ពានពុំបានឡើយចៅទាំងពីរនាក់ចូលចិត្តហើយក្រាបថ្វាយបង្គំលានាំគ្នាទៅកាន់ទីលំនៅទីទៅរឿងបុរសពីរនាក់បរទេះទាស់តែងគ្នាមាននិទានមួយដំណើរថាមានបុរសពីរនាក់ម្នាក់ទៅសងគុណគេម្នាក់ទៅធ្វើបុណ្យចៅម្នាក់បរទេះទៅចៅម្នាក់បរទេះមកចៅទាំងពីរនាក់បរទេះមកប្រទះគ្នាពុំព្រមជាគ្នាក៏ឆ្លោះគ្នាជាយូរតតែខូចបង់នំចំណីចម្រុកផ្លែឈើទីទៅអស់ហើយក៏នាំគ្នាទៅប្តឹងចាស់ក្រមពុំអាចជំនួសជំរះឲ្យព្រះចៅទាំងពីរនោះបានទើបនាំចៅទាំងពីរនាក់ឡើងទៅក្រាបបង្គំទូលព្រះមហាក្សត្រតាមដំណើររឿងនោះព្រះមហាក្សត្រមានព្រះបន្ទូលដណ្ដឹងចៅទាំងពីរនាក់ថាបានជាប្រស្ដែងទាំងពីរបរទេសពុំព្រមជាគ្នានេះតើមានដំណើរដើរដូចម្ដេចបរិសម្នាក់ក្រាបទូលថាខ្ញុំព្រះបាទអង្គម្ចាស់នេះបរទេសទៅធ្វើបុណ្យបានប្រទះនឹងចៅនេះពុំព្រមជាខ្ញុំព្រះបាទអង្គម្ចាស់ឡើយម្នាក់ទៀតក្រាបទូលថាដើមឡើយមានមនុស្សម្នាក់នៅទីនេះដើមឡើយមានមនុស្សម្នាក់នៅទីឯនោះគេមានគុណនឹងខ្ញុំព្រះបាទអង្គម្ចាស់ឥឡូវនេះគេមានទុក្ខធំខ្ញុំព្រះបាទអង្គម្ចាស់ក៏បរទេសទៅសងគុណគេវិញដោយប្រញាប់បានមកប្រទេសនឹងរទេះចៅនេះព្រមជាខ្ញុំព្រះបាទអង្គម្ចាស់ឡើយព្រះមហាក្សត្រមានព្រះបន្ទូលកាត់សេចក្តីថាព្រះស្ដែងដែលទៅធ្វើបុណ្យត្រូវសងរបស់ព្រះស្ដែងដែលទៅសងគុណគេព្រោះព្រះស្ដែងដែលទៅធ្វើបុណ្យនោះគឺទៅដោយចិត្តសទ្ធាមិនមែនទៅធ្វើបុណ្យលាបំណន់ឬអ្វីឡើយហើយព្រះស្ដែងដែលទៅសងគុណគេនោះព្រោះការខ្លួនមានទុក្ខគេដោះទុក្ខខ្លួនឥឡូវនេះបើគេមានទុក្ខវិញត្រូវតែទៅដោះទុក្ខតបស្នងគុណគេវិញដោយហេតុតែព្រះស្ដែងមួយនេះបរទេសពុំព្រមជាទៅព្រះស្ដែងនេះខាតបានទៅសងគុណគេនោះព្រះមហាក្សត្រទ្រង់កាត់សេចក្តីដូច្នេះចៅទាំងពីរនាក់ចូលចិត្តហើយថ្វាយបង្គំលានាំគ្នាទៅកាន់ទីលំនៅអាត្មាទីទេរឿងបុរសពីរនាក់ទាស់គ្នាពីការជីកអណ្ដូងមាននិទានមួយដំណើរថាមានបុរសពីរនាក់នាំគ្នាទៅជីកអណ្ដូងលុះជីកជ្រៅទៅប្រទះឃើញមានមួយបន្ទង់គឺបុរសមួយជីកត្រូវមាត់បន្ទង់ម្ខាងបុរសមួយទៀតក៏ជីកត្រូវមាត់បន្ទង់ម្ខាងទៀតដែរហើយបាយកមាសមកចែកគ្នាស្មើនៅតែបន្ទង់ដែលដាក់មាសចែកគ្នាមិនដាច់ស្រេចសោះចៅមួយថាត្រូវឲ្យបន្ទង់នេះមកអញហើយចៅមួយទៀតអញជីកត្រូវស្មើគ្នាដែរម្ដេចក៏ត្រូវបានតែម្នាក់ឯងគួរឲ្យអញផងចៅទាំងពីរនាក់ប្រកែកជជែកគ្នាមិនដាច់ស្រេចទៅនាំគ្នាទៅម្ដងចក្រមជំរះចក្រមជំនុំជម្រះទៅថាត្រូវបំបែកបន្ទង់នេះចែកគ្នាចៅទាំងពីរនាក់ពុនសុខចិត្តទើបចៅក្រមនាំចៅទាំងពីរនាក់ឡើងទៅក្រាបទូលព្រះមហាក្សត្រតាមដំណើរនោះព្រះមហាក្សត្រទ្រង់មានព្រះបន្ទូលដណ្ដឹងទៅចៅទាំងពីរនាក់នោះថាមាសនឹងបន្ទង់នេះព្រះស្ដែងបានមកពីណាចៅទាំងពីរនាក់ក្រាបទូលព្រមគ្នាថាសូមទ្រង់ព្រះមេត្តាប្រោសត្បិតខ្ញុំព្រះបាទអង្គម្ចាស់ទាំងពីរនាក់នេះនាំគ្នាទៅជីកអណ្ដូងត្រូវលើមាត់បន្ទង់មាសព្រមគ្នាព្រះមហាក្សត្រទ្រង់ត្រាស់ដណ្ដឹងសួរទៅទៀតថាកាលព្រះស្ដែងទៅជីកអណ្ដូងនោះតើនរណាបបួលទៅជីកមុនចៅមួយក្រាបទូលថាចៅនេះឯងបបួលខ្ញុំព្រះបាទអង្គម្ចាស់មុន
ឯចៅមួយក៏ក្រាបទូលថាខ្ញុំពិបាកអម្ចាស់បបួលចៅនេះមែនព្រះមហាក្សត្រទ្រង់យល់ថាចៅអ្នកបបួលមុននោះត្រូវបានចំណែកលើគេហើយព្រះអង្គឲ្យយកមាសនោះមកចែកជា3ភាគ2និងបន្ទង់នោះឲ្យបានទៅដល់ចៅដែលបបួលនោះមួយភាគទៀតឲ្យបានទៅចៅដែលគេបបួលនោះព្រះមហាក្សត្រទ្រង់វិនិច្ឆ័យសេចក្តីដូច្នេះហើយចៅទាំងពីរនាក់សុខចិត្តក៏ថ្វាយបង្គំលាទៅផ្ទះអាត្មាទីទេ